Hello បងប្អូនទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំធ្វើការបង្ហាញបងជាមួយនឹងប្រភេទម៉ូតូគ្រប់ម៉ូដគ្រប់ម៉ាកនៅក្នុង stock ណាបងប្អូនណាសួស្តីបងប្អូនណាខ្លះដែលគាត់កំពុងតែសាររកប្រភេទម៉ូតូបតាក់បងសម្លាញ់ណាចូលមកទាំងអស់គ្នាបងតើបងប្អូនណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូបតាក់ណាបងណាចូលមកមើលការ live របស់ខ្ញុំទាំងអស់គ្នាបងបែនអាកុប51ម៉ានបងអើយពេលអាកុប5ដឹងថាមានឬក៏អត់ទេនេះបងក៏តែខ្ញុំឲ្យជឿខ្ញុំឆែកមើលសិនណាបងណាបងជួយដាក់មេដៃចូលផេក1ចាំខ្ញុំឲ្យជឿគាត់ឆែកសិនបងបើមានខ្ញុំប្រាប់តម្លៃបងតាមហ្នឹងមានចាំប្រាប់តម្លៃតាមហ្នឹងណាបងណាតើបងណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូមកតាក់បងចូលមកមើលមួយខ្ញុំទាំងអស់គ្នាបងណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូមកតាក់ណាបងណាបងណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូប្រទេសម៉ូតូមកតាក់មកពីប្រទេសជប៉ុនបងកតាពុនគឺមាននៅហាងសាការ៉ាម៉ូតូ shop ណាទីតាំងនៅខាងលិចសាលាអន្តរលើផ្លូវ327បងស្លាញ់ចូលមកមើលការ live មួយខ្ញុំបងមានច្រើនណាមានច្រើនម៉ូតច្រើនម៉ាកច្រើនសេរីខ្លាំងមែនតើបងអើយច្រើនមែនតើហើយគឺសុទ្ធតែជាប្រភេទម៉ូតូស្អាត 90% ទៅ 95% ម៉ូតូដែលយកទៅប្រើប្រាស់បានណាបងណាខ្លះដែលគាត់កំពុងតែស្វែងរកប្រភេទម៉ូតូមកតាក់ស្អាតបងសម្លាញ់ស្អាតខ្លាំងមែនតើណាជាប្រភេទម៉ូតូសំណុំស៊ីនមកពីប្រទេសជប៉ុននេះបងខាងខ្ញុំអត់ទាន់ស្រែកថងចាញ់ទេបងឃើញទេគឺមកទាំងថងអញ្ចឹងតែម្ដងណានិយាយទៅយើងអត់ទាន់ធ្វើការស្រាយចេញតែម្ដងម៉ូតូខ្លះយើងអត់ទាន់ស្រែកម៉ូតូខ្លះក៏យើងអត់ទាន់រៀបចំធ្វើដែរបងមកសំណុំស៊ីនអញ្ចឹងបងសំណុំស៊ីនមូអញ្ចឹងតែម្ដងណាបងណាហើយមានច្រើនមែនតើនៅក្នុង stock បងអើយមានគ្រប់ម៉ូដគ្រប់ម៉ាកគ្រប់ស៊េរីតែម្ដងណាចឹងដូចខ្ញុំជំរាបបងអញ្ចឹងបើសិនជាបងចង់បានម៉ូតូយកទៅប្រើប្រាស់ឬក៏បងយកទៅលក់បន្តកុំភ្លេចហាងសាការ៉ាម៉ូតូ shop នេះឯងបងទីតាំងនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាបងសម្លាញ់ណាទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ហើយប្រភេទម៉ូតូដូចខ្ញុំជំរាបបងអញ្ចឹងគឺសុទ្ធតែជាប្រភេទម៉ូតូកដាស់ពន្ធអត់ទាន់មានស្លាកលេខហើយយើងរៀបចំដាក់ជាទូកុងតឺន័រមកតែម្ដងណាបងប្អូនណាគឺមានច្រើនម៉ូដច្រើនម៉ាកមែនតើអញ្ចឹងបងប្អូនដែលគាត់ចង់ដឹងព័ត៌មានបន្ថែមបងអាចឆាតចូល page ឬក៏ comment សាកសួរជាមួយខ្ញុំផ្ទាល់ណាបងណាបងអាចឆាតចូល page ឬក៏ comment សាកសួរផ្ទាល់តែម្ដងដូចខ្ញុំជំរាបបងអញ្ចឹងណាទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីបងទីតាំងនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327បងអាចអញ្ជើញមកមើលផ្ទាល់មកមើលលេងសិនក៏បានដែរបងអត់ជាបញ្ហាទេបងអាចអញ្ជើញមកមើលដល់កន្លែងខ្ញុំផ្ទាល់មកមើលហើយបងអត់ទាន់ទិញក៏អត់ជាបញ្ហាដែរបងព្រោះនិយាយទៅដូចខ្ញុំជំរាបបងចង់នៅកន្លែងខ្ញុំគឺមានច្រើនម៉ូដច្រើនម៉ាកច្រើនស៊េរីណាមានចាប់ពីតម្លៃ350ឡើងហើយតម្លៃវិញគឺខាងខ្ញុំហ៊ានធានាជូនបងថាមកអែមមកតម្លៃធូរថ្លៃហើយល្អរបស់គឺយកទៅប្រើមានគុណភាពល្អទៀតបើបងមានពេលបងអាចអញ្ជើញឈៀងមកមើលដល់កន្លែងខ្ញុំផ្ទាល់តែម្ដងក៏បានដែរណាបងណាទីតាំងនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327បងប្អូនហើយខាងក្រុមហ៊ុនមានលក់ដុំលក់រាយយើងទទួលការកម្មង់ទៀតបងសម្លាញ់យើងមានទទួលការកម្មង់ទៀតណាបងដែលគាត់ចង់កម្មង់ម៉ូតូគឺយើងអាចធ្វើការកម្មង់ដោយផ្ទាល់ពីប្រទេសជប៉ុនមកតែម្ដងហ៎បងកម្មង់ម៉ូតូគឺយើងដាក់ជាទូកុងតឺន័រមកតែម្ដងណាបងប្អូនណាអញ្ចឹងបងដែលគាត់មានបំណងចង់យកទៅលក់បន្តបងសម្លាញ់ណាបងអាចឆាតចូល page ឬក៏បងមកដល់ទីកន្លែងខ្ញុំផ្ទាល់តែម្ដងអាចរើសម៉ូតូយកទៅលក់បន្តឬក៏បងយកទៅប្រើប្រាស់ហ៊ានធានាថាល្អមានគុណភាពតម្លៃធូរថ្លៃបងឥឡូវហ្នឹងគឺយើងមានការបញ្ចុះតម្លៃ promotion ច្រើនទៅលើប្រភេទម៉ូតូនីមួយៗតែម្ដងណាបងណាតម្លៃគឺធូរមែនតែនហើយរបស់ល្អមែនរបស់ល្អ 90% ទៅ 95% ហ៎បង
តាំងចឹងបងណាដែលគាត់ចង់មើលប្រភេទម៉ូតូអីឬក៏បងចង់ដឹងព័ត៌មានបន្ថែមតាក់ទងទៅនឹងតម្លៃបងតម្លាក់ comment ជាមួយខ្ញុំទាំងអស់គ្នាណាបងណាបងតម្លាក់ comment មកបងខ្ញុំធ្វើការបង្ហាញបងតែម្ដងយើងបង្ហាញនៅក្នុង live តែម្ដងបងណាហើយបងដែលគាត់ចូលមកសូមជួយ share បងជួយ share ឲ្យខ្ញុំម្នាក់មួយផងណោះបងណោះជួយ share ម្នាក់មួយមើលបងឲ្យឡើង view តិចមើល live មិនដែលបាន view ច្រើនទេបងអើយអាចចូលមកជួយចុច like page ម្នាក់មួយហើយជួយ share ខ្ញុំម្នាក់មួយមកហើយបងជួយហើយបងអាចធ្វើការ comment សាកសួរប្រភេទម៉ូតូណាមួយដែលបងចង់ដឹងចង់មើលចង់ដឹងពីតម្លៃណាបងអាចធ្វើការ comment បានណាបងណាបងចូល comment មកអត់ទិញក៏អត់អីដែរបងអត់ជាបញ្ហាទេសំខាន់យើងបានមើលរបស់សិនเนาะសំខាន់យើងបានមើលរបស់សិនបងប្រភេទម៉ូតូសុទ្ធតែយើងរៀបចំជាកុងតឺន័រមកបងម៉ូតូមកតែម្ដងណាស្អាតបងម៉ូតូនៅកន្លែងនេះគឺសុទ្ធតែសំណុំស៊ីនហ្មងបងឯងមើលខាងខ្ញុំមិនទាន់ស្រែកថងអត់ទាន់រៀបចំឯមកមូលចឹងបងហើយប្រភេទសុបប្រកបមូលនេះបងណាគប់មូលកម្លាំង110ប្រភេទម៉ូតូនោះគឺស្អាតខ្លាំងណាស់បង95% ម៉ូតូស្អាតឆ្នាំ2018ណា018បង2018រូបរាងគេមកអែមបងគប់មូលប្រភេទប្រើ3បងណាប្រភេទប្រើ3មាន2គ្រឿងឯងបងមានតែ2គ្រឿងអញ្ចឹងបងដែលគាត់ចង់បានប្រភេទម៉ូតូគប់មូលណា018មាន2គ្រឿងបងសម្លាញ់មាន2គ្រឿងចឹងដូចខ្ញុំជំរាបបងអញ្ចឹងណាបើសិនជាបងចង់បានប្រភេទម៉ូតូមកទឹកកដាពុនសំណុំស៊ីនមកពីប្រទេសជប៉ុនតែម្ដងគឺមាននៅហាងសាការ៉ាម៉ូតូ shop នេះឯងបងទីតាំងនៅខាងលិចស្លាអន្តរទេវីលើផ្លូវ327ណាបងណាទីតាំងក្រុមហ៊ុននៅខាងលិចស្លាអន្តរទេវីលើផ្លូវ327បងហើយបងដែលគាត់ចង់បានប្រភេទសុបប្រកបណាបងគឺមានច្រើនមែនតើមានគុក5គុក9ស្អាតបងមានគុកមូលគុកឈុងគឺមានច្រើនប្រភេទណាស្អាតចឹងសម្រាប់បងដែលគាត់ចង់យកទៅលក់បន្តណាបងណាខាងក្រុមហ៊ុនមានទាំងលក់ដុំលក់រាយបងគឺខាងក្រុមហ៊ុនមានលក់ដុំលក់រាយហើយយើងទទួលការកម្មង់ទៀតក្រុមហ៊ុនមានទទួលការកម្មង់ម៉ូតូដែលនាំចូលមកពីប្រទេសជប៉ុនតែម្ដងណាបងសម្លាញ់គឺយើងទទួលការកម្មង់តែម្ដងហើយសម្រាប់បងដែលគាត់ចង់ដឹងព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងភេទម៉ូតូណាមួយបងអាចឆាតចូល page ឬ comment មកផ្ទាល់តែម្ដងណាបងណាប្រភេទម៉ូតូដូចខ្ញុំជំរាបបងអញ្ចឹងខាងខ្ញុំដាក់មកជាទូកុងតឺន័របងដល់ពេលអញ្ចឹងយើងដាក់លាយឡំចូលគ្នាមានប្រភេទម៉ូតូអូតូអង្គយ៉ាចង្កឹះលេងម៉ូតូតូចម៉ូតូធំច្រើនមែនតើនេះបងឃើញទេមានច្រើនណាស់អានេះនៅខាងលើបងខ្ញុំបង្ហាញបងប្រភេទម៉ូតូដែលមាននៅខាងលើនោះពណ៌តាប៊ិចបងបង្ហាញឲ្យបងមើលតិចសិននោះពណ៌តាប៊ិចនោះណាពណ៌តាប៊ិចហ្នឹង DO015 បងណាវាមានម៉ូតូនិយាយទៅមានប្រភេទម៉ូតូវាប្លែកទេបងប្លែកគ្នាច្រើនអានេះខ្ញុំថត
ខ្ញុំបង្ហាញបងពីលើចុះផងតែខ្ញុំជំរាបប្រាប់បងចឹងណាបើសិនជាបងចង់បានប្រភេទម៉ូតូណាមួយបងអាច comment សាកសួរបានបងព្រោះដោយសារនៅកន្លែងខ្ញុំមានច្រើនចូល stock មានគ្រប់ម៉ូដយើងមិនលក់តែមួយម៉ូដទេបងមានច្រើនសេរីមានម៉ូតូតូចក៏មានដែរ Today វិញមានច្រើនមែនតើណាបងណា Today យើងចូល stock មកច្រើនណាបងដែលគាត់ចង់បានប្រភេទ Today យកទៅប្រើណា Today មានប៊ិចមានបេនបងហើយតម្លៃវិញគឺធូរថ្លៃសមរម្យផុតពីខាងលើបងឥឡូវខ្ញុំនៅខាងលើផុតពីលើបងមាន DO ប្រេងលាយអត់ចាបង DO ប្រេងលាយមានបង DO សាំងលាយមានបងមលួមានណាបងណាបងមលួខាងខ្ញុំបងជាមួយនឹង Eon បងជាមួយនឹង Eon DO ប្រេងលាយតម្លៃវា400ស្ដើងបង400ស្ដើងDO ខ្ញុំមានសាំងលាយសាំងសតបងនេះមាន400ជាងក៏មាន500ស្ដើងក៏មានបង DO ម៉ូតូហ្នឹងគឺយើងអត់ទាន់រៀបទេបងមកពីគេអញ្ចឹងហ្មងណាបងខាងខ្ញុំមាន DO សាំងលាយមួយទៀតនៅខាងក្រៅមកស្អាតខ្លាំងណាស់ឡាយពណ៌ស្វាយខ្ញុំទៅបង្ហាញបងនៅខាងក្រោមតែម្ដងណាតម្លៃ500ជាង500ស្ដើងហ៎បងចាបងនេះ DO គូតស្វិតស្អាតខ្លាំងហ៎បងអើយមួយនេះខ្ញុំឲ្យបងមើល AA Grab AA ហ៎បងឡាយពណ៌ស្វាយនេះតម្លៃវា500ស្ដើងណាស្អាតខ្លាំងមែនតើហ្មងមានច្រើនមែនតើណាមានគ្រប់សេរីគ្រប់ម៉ូដគ្រប់ម៉ាកគ្រប់តម្លៃអីក៏មានដែរបងចង់បានតម្លៃណាមួយបងចង់បានប្រភេទណាមួយគឺមានច្រើន Big Boy បងអើយ Big Boy ចូល stock 3គ្រឿងជ័យញ៉ាញ់សុំលេខទំនាក់ទំនងបងមលួចាបងជួយដាក់លេខទូរស័ព្ទបងនៅក្នុង page ណាបងណានៅក្នុង Messenger បងដាវីតលឹមបងជួយដាក់លេខបងចូលក្នុង Messenger មួយមកបងហើយចាំខ្ញុំបញ្ជូនបងលេខបងទៅខាងក្រុមការងារបងក្រុមការងារបងលួងហើយបន្ទាប់មកគេនឹងតាក់ទងទៅបងហើយអញ្ចឹងបងជួយដាក់លេខចូល Messenger ខ្ញុំមួយមកណាបងណាចូលឆាតមួយមកបងដាវីតលឹមបងជួយដាក់លេខចូលឆាតខ្ញុំមួយមកបងណាដាក់លេខចូលឆាតមួយមកចាំខ្ញុំបញ្ជូនលេខបងទៅខាងបងលួងហើយគេនឹងតាក់ទងទៅបងអូខេណាបងទាំងអស់គ្នាឥឡូវយើងសូមធ្វើការបិទ live តាមប៉ុណ្ណឹងណាបើអត់មានអ្នកបន្តសាកសួរខ្ញុំបិទ live តែម្ដងណាបងណាសូមបិទ live តាមប៉ុណ្ណឹងហើយបងដែលគាត់ចង់ដឹងព័ត៌មានបន្ថែមបងអាចឆាតជួបខេឬក៏មកទីតាំងខ្ញុំផ្ទាល់ទីតាំងនៅខាងលិចសាលាអន្តរទេវីលើផ្លូវ327ណាបងណាទីតាំងក្រុមហ៊ុននៅខាងលិចសាលាអន្តរទេវីអូខេសូមជម្រាបលាតាមប៉ុណ្ណឹងណាបងប្អូនណាជួបគ្នាបន្តនៅថ្ងៃស្អែកអូខេបាយបាយ